ចាប់តាំងពីមេរោគថ្មីនេះបានផ្ទុះឡើងនៅក្រុងវូហានខេត្តហឺបៃប្រទេសចិនលោកហ៊ុនសែនមិនបានបង្ហាញក្តីបារម្ភខ្លាំងណាមួយចំពោះករណីនេះឡើយដោយលោកថែមទាំងបញ្ជាឲ្យពលរដ្ឋខ្មែរនិស្សិតខ្មែរនៅស្រុកចិនរួមគ្នារួមសុខទុក្ខជាមួយនឹងពលរដ្ឋចិននៅតំបន់ផ្ទុះជំងឺនោះទៀតផងបន្ថែមពីនេះលោកហ៊ុនសែនក៏ធ្លាប់បានប្រមានដេញចេញអ្នកទាំងឡាយណាដែលពាក់ម៉ាស់នៅមុខលោកក្នុងពេលសន្និសីទកសែតអំពីស្ថានភាពជំងឺកូវីដ-19ចេញពីបន្ទប់ទៀតផងព្រោះលោកថាលោកមិនខ្លាចផងដូច្នេះពួកគេក៏មិនត្រូវខ្លាចនោះដែរនៅអត់មានណានាពាក់ម៉ាស់ទេបើសិនតែពាក់ម៉ាស់ក៏ដេញទៅអត់ឲ្យនៅទេហើយតែទៅទីជាមួយម៉ាស់ទៅនៅជាមួយម៉ាស់អត់ដឹងនិយាយអូខ្លាមិនខ្លាចតែខ្លាចអាចខ្លាឆ្ងល់ឬកន្លែងហ្នឹងអត់តន់មកម្នាក់ផងខ្មែរមិនតន់ឆ្លងម្នាក់ផងលោកហ៊ុនសែនបានអះអាងម្ដងហើយម្ដងទៀតថាជំងឺធ្ងន់ធ្ងរនៅកម្ពុជាបច្ចុប្បន្នគឺជាជំងឺភ័យខ្លាចមិនមែនជាជំងឺកូវីដ-19នោះឡើយកាលពីថ្ងៃទី14ខែកុម្ភៈជាថ្ងៃនៃទិវានៃក្តីស្រឡាញ់បរិសុទ្ធខ្លាំងនៅកម្ពុជាបានចុះទៅជួបសួរសុខទុក្ខអ្នកធ្វើដំណើរនៅលើនាវាចរទេសចរសហរដ្ឋអាមេរិកឈ្មោះ Westerdam ដែលធ្វើដំណើរចេញពីទីក្រុងហុងកុងហើយត្រូវបានប្រទេសនៅកោះចំនួន6បដិសេធមិនឲ្យចុះចតលើទឹកដីរបស់ពួកគេព្រោះតែខ្លាចមានអ្នកជំងឺកូវីដ-19ជិះនៅលើនាវានោះហើយឆ្លងទៅកាន់ពលរដ្ឋរបស់គេក្នុងឱកាសនោះលោកហ៊ុនសែនក៏បានបង្ហាញភាពស្និទ្ធស្នាលជាមួយអ្នកដំណើរបរទេសទាំងនោះនឹងថាជាកាដូថ្ងៃនៃក្តីស្រឡាញ់ហើយការអនុញ្ញាតឲ្យនាវានោះចុះចតគឺជារឿងមនុស្សធម៌ព្រមទាំងបង្ហាញទៅពិភពលោកថាកម្ពុជាជាប្រទេសតូចប៉ុន្តែមានបេះដូងធំតែយ៉ាងណាក៏ដោយស្ត្រីម្នាក់ដែលធ្វើដំណើរនៅលើនាវា Westerdam ជាជនជាតិអាមេរិកមានវ័យ83ឆ្នាំដែលចេញដំណើរពីកម្ពុជាត្រូវបានអាជ្ញាធរម៉ាឡេស៊ីរកឃើញថាមានជំងឺឆ្លងកូវីដ-19នេះហើយអ្នកដំណើរនៅលើនាវានេះជាង100នាក់ផ្សេងទៀតដែលចេញពីកម្ពុជាផងដែរនោះត្រូវបានអាជ្ញាធរម៉ាឡេស៊ីដាក់ក្រោមការត្រួតពិនិត្យយ៉ាងតឹងរ៉ឹងដោយផ្នែកដោយឡែកក្នុងពិធីចែកសញ្ញាបត្រជូនគរុនិស្សិតនៅឯវិទ្យាស្ថានជាតិអប់រំជិត2000នាក់កាលពីព្រឹកមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏នៅតែបញ្ជាក់ជាថ្មីទៀតថាជំងឺភ័យខ្លាចគឺសំខាន់ជាងជំងឺកូវីដ-19ហើយលោកនៅតែអះអាងថាកម្ពុជាគ្មានប្រជាជនណាម្នាក់កើតជំងឺថ្មីនេះឡើយមិនតែប៉ុណ្ណោះលោកក៏បានប្រាប់ពលរដ្ឋថាមិនត្រូវបារម្ភហួសហេតុពេកនោះដែរយ៉ាងនេះក្តីសម្រាប់លោកសខេងតាមរយៈសម្លេងដែលចែកចាយលើបណ្ដាញសង្គម Facebook ហាក់បង្ហាញពីការព្រួយបារម្ភខ្លាំងចំពោះការឆ្លងរីករាលដាលនៃជំងឺ COVID-19 នេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះបានបញ្ជាឲ្យស្ថាប័នក្រមអាវ៉ាសហការជាមួយនឹងមន្ត្រីសុខាភិបាលតាមដានជំងឺនេះក្នុងប្រទេសកម្ពុជាឲ្យបានដិតដល់និងបានណែនាំដល់មន្ត្រីរបស់ខ្លួនដែលមានការសង្ស័យថាមានជំងឺនេះដូចជាក្អកមានកម្ដៅក្នុងខ្លួនលើសពី37អង្សាសេត្រូវឈប់សម្រាកតែម្ដងនិងមិនចាំបាច់ចូលរួមប្រជុំអ្វីនោះទេជាងនេះទៅទៀតអ្នកទាំងនោះត្រូវបានដាក់ឋិតក្រោមការត្រួតពិនិត្យយ៉ាងដិតដល់ដើម្បីធានាថាពួកគេគ្មានមេរោគកូវីដ-19នេះនាវា Westerdam ដែលផ្ទុកដោយអ្នកដំណើរជាង2000នាក់មាន41ជាតិសាសន៍បានចេញដំណើរពីទីក្រុងហុងកុងកាលពីថ្ងៃទី1ខែកុម្ភៈត្រូវបានកម្ពុជាអនុញ្ញាតឲ្យចូលចតនៅកំពង់ផែស្វាយ័តខេត្តព្រះសីហនុកាលពីថ្ងៃទី13ខែកុម្ភៈក្រោយពីប្រទេសនិងកោះចំនួន6បដិសេធមិនឲ្យចូលចតមេរោគកូវីដ-19ថ្មីបានសម្លាប់មនុស្សជិត2000នាក់ដែលស្ទើរទាំងអស់ជាពលរដ្ឋនៅក្នុងប្រទេសចិនហើយជំងឺនេះបានឆ្លងទៅកាន់មនុស្សនៅលើពិភពលោកជាង70000នាក់ក្នុងប្រទេសចំនួន27